ជាមួយនឹងប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាគឺសម្តេចសាយឈុំដោយនៅក្នុងចំនួនពេលនោះឯកអគ្គរដ្ឋទូតអូស្ត្រាលីបានជាមួយនឹងកម្ពុជាបានជម្រាបជូនសម្តេចថាកិត្តិឈ្នាំ2014បានជួយដល់កម្ពុជាមានទំហំទឹកប្រាក់ជាង83,000,000ដុល្លារសហរដ្ឋអាមេរិក លោកស្រីអាលីសនបរិសូដែលជាអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំនៅកម្ពុជាបានលើកឡើងថាមិនថាប្រទេសទាំងពីរមានស្ថានភាពបែបណានោះទេប្រទេសអូស្ត្រាលីបានប្រាជ្ញានិងបន្តជួយដល់ប្រទេសកម្ពុជាលើគ្រប់វិស័យទាំងធនធានបច្ចេកទេសនិងបទពិសោធន៍ដូចដែលបានធ្វើនាពេលកន្លងមកលើវិស័យអធិភាពជាច្រើនដូចជាវិស័យសុខាភិបាលកសិកម្មយុតិធធម៌ហេដ្ឋារចនាសម្ព័ន្ធជាពិសេសគឺផ្ដល់អាហារូបករណ៍ដល់និស្សិតកម្ពុជាឲ្យបន្តការសិក្សានៅប
ទទួលបានជំរាបជូនបាទជំរាបជូនបែបនេះគឺជំរាបជូនសម្ដេចសាយឈុំបាទដែលជាប្រធានព្រឹទ្ធសភាអំឡុងជំនួបសហនការការពីព្រឹកបាទថ្ងៃទី30ខែធ្នូឆ្នាំ2015តាមនេះនៅឯវិមានព្រឹទ្ធសភាលោកស្រីអាយកៈរជទូតអូស្ត្រាលីអាលីសនបូរូសូបានជំរាបជូនសម្ដេចប្រធាន រដ្ឋប្រសិទ្ធភាពថាមិនថាកលាសាបាត់ណានោះទេគឺអូស្ត្រាលីគឺនៅតែបន្តបង្កើននូវកិច្ចសហប្រតិបត្តិការជាមួយនឹងកម្ពុជាហើយលោកសីបញ្ជាក់ថាមកដល់ពេលនេះអូស្ត្រាលីបានជួយដល់កម្ពុជាមានទំហំទឹកប្រាក់ប្រមាណជាជាង80ដុល្លារអាមេរិកបើគិតពីឆ្នាំ2014មកលោកសីបានសន្យាថានៅពេលខាងមុខអូស្ត្រាលីនឹងបង្កើនចំនួនអាហារូបករណ៍និស្សិតកម្ពុជាក៏ដូចជាជំរុញដល់អ្នកវិនិយោគទុននិងប្រជាជនឲ្យមកវិនិយោគ នឹងមកកំសាអធិស្នាកំសានៅកម្ពុជាឲ្យកាន់តែច្រើនឡើងបន្ថែមទៀតជំនួយគ្នានោះសម្ដេចសេនាវិបលភក្តីសាយឈុំបានសម្ដែងនៅអំណរគុណចំពោះអូស្ត្រាលីដែលតែងតែជួយដល់ប្រទេសកម្ពុជានាពេលកន្លងមកសម្ដេចក៏បានស្នើឲ្យបន្តបង្កើនចំនួនអាហារូបករណ៍នេះឲ្យបានច្រើនបន្ថែមទៀតព្រោះថាកម្ពុជាពិតជាត្រូវការធនធានមនុស្សក្នុងការចូលរួមកសាងអភិវឌ្ឍប្រទេសទាំងនៅក្នុងពេលបច្ចុប្បន្ននិងទៅអនាគត ជំនួយរបស់អូស្ត្រាលីគឺពិតជាមានសារៈសំខាន់ណាស់សម្រាប់ប្រជាជនកម្ពុជាជាពិសេសគឺជួយបង្កើនទុនធានមនុស្សសុខភាពអនាម័យហេដ្ឋារចនាសម្ព័ន្ធវិនិយោគទេសចរណ៍កសិកម្មនិងប្រព័ន្ធយុទ្ធសាស្ត្រជាដើម